Ora te lo so andare a Catania, ma... Testing. Hello. Okay. Testing. Testing. 1, 2, 3. Bong pila, Tâm có thở mưa lắm ạ, mình thì vì chắc ạ.
សួស្តីអស់លោកលោកស្រីនិងប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅពេលនេះគឺជាកម្មវិធីសំឡេងទូរទស្សន៍សំឡេងខ្មែរអមេរិកាំងនៅទីក្រុង Lowell នៃរដ្ឋ Massachusetts ដែលមានការផ្សាយបន្តផ្ទាល់នៅរៀងរាល់ថ្ងៃច័ន្ទគឺម៉ោង8ល្ងាចដល់ម៉ោង9ល្ងាចខ្ញុំបាទថោង Steven នៅពេលនេះសូមលំអរកាយគោរពអស់លោកលោកស្រីនិងប្រិយមិត្តម្ដងទៀតនៅថ្ងៃច័ន្ទទី11ថ្ងៃច័ន្ទទី14ខែវិច្ឆិកាឆ្នាំ2011សូមអភ័យទោសបាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី14ឆ្នាំ2011នេះដែលមានមេតិការរឿងដូចតទៅទី1គឺបទព័ត៌មានខ្លីៗដែលដកស្រង់ចេញពីអាស៊ីសេរីតកតិនទៅនឹងព្រឹត្តិការណ៍នៅក្នុងប្រទេសកម្ពុជាទី2គឺកំណាបដែលសូត្រដោយអ្នកគ្រូផាណានិងទី3បទពិចារណាកថាដោយលោកអង្គរធីនិងទី4កិច្ចសម្ភាសជាមួយនឹងលោកវាសនានួនដែលលោកទើបនឹងបានជាប់ឆ្នោតជាទីប្រឹក្សាសាលាក្រុង Lowell ហើយនឹងលោកវ៉ាន់ពេជ្រដែលជាបេក្ខជនឈរឈ្មោះនៅទីប្រឹក្សាសាលាក្រុងហើយមិនបានជាប់ឆ្នោតពីក្នុងពេលបោះឆ្នោតថ្មីថ្មីនេះទេជាទីចុងក្រោយគឺជាមតិបញ្ចេញទីបញ្ចេញមតិរបស់ប្រជាពលរដ្ឋបាទលំដាប់តទៅនេះខ្ញុំបាទថោង Steven សូមជូនព័ត៌មានខ្លីៗពីប្រទេសកម្ពុជាព័ត៌មានទី1តទៅទៅនឹងប្រតិកម្មដែលភរិយារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសកម្ពុជាមកលើវិទ្យុអាស៊ីសេរីបាទព័ត៌មានអាស៊ីសេរីបាទភរិយាលោកនាយរដ្ឋមន្ត្រីចោតវិទ្យុអាស៊ីសេរីថាលំអៀងភរិយាប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី7ខែវិច្ឆិកាបានរិះគន់វិទ្យុអាស៊ីសេរីថាគាំទ្រតែគណៈបកខាងខូចមិនដែលនិយាយល្អអំពីការដឹកនាំរបស់ស្វាវ័យរបស់អ្នកស្រីឡើយអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនដែលជាភរិយារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងរិះគន់យ៉ាងធ្ងន់ធ្ងរកាលពីថ្ងៃទី7ខែវិច្ឆិកាថាវិទ្យុអាស៊ីសេរីមានភាសាលំអៀងកាន់ជើងតែខាងគណៈបកនយោបាយខូចដែលអ្នកស្រីមិនបានបញ្ជាក់ហើយថាមិនដែលផ្សាយរឿងល្អអំពីអភិវឌ្ឍប្រទេសជាតិបច្ចុប្បន្នដែលដឹកនាំដោយស្វាមីរបស់អ្នកស្រីគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះឡើយអ្នកស្រីបានថ្លែងដូចនេះថាច្បាស់ណាស់អាស៊ីសេរីកាន់ជើងតែគណៈបកខូចគណៈបកខូចគឺជាអាស៊ីសេរីនេះហើយហើយអ្នកស្រីបានប្រឹងផ្ទៀងស្ដាប់ណាស់អាស៊ីសេរីជឿមនុស្សខូចយ៉ាងខ្លាំងណាស់ត្រង់ថាគណៈបកប្រជាជនជួយប្រជាពលរដ្ឋយ៉ាងនេះការអភិវឌ្ឍប្រទេសជាតិយ៉ាងម៉េចអត់ដែលបាននិយាយពីព្រោះអាស៊ីសេរីកាន់ជើងអាមេរិកាំងទៅស្រុកខ្មែរសូមទោសដែលនិយាយត្រង់ត្រង់ការនេះគឺជាពិតជាក់ស្ដែងនេះជាពាក្យសម្ដីរបស់អ្នកស្រីប៊ុនរ៉ាមីហ៊ុនសែនបាទអ្នកប្រើប្រាស់សេវាអ៊ីនធឺណិតរបស់ក្រុមហ៊ុន Camnet ដដែលពេលខ្លះបើគេហទំព័រវិទ្យុអសរីចេញជាភាសាអង់គ្លេសប្រសាសន៍របស់អ្នកស្រីប៊ុនរ៉ាមីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានេះបានធ្វើឡើងនៅចំពោះមុខអ្នកយក
ព័ត៌មានវិទ្យុអាស៊ីសេរីផងដែរដែលចុះទៅយកព័ត៌មានផ្ទាល់នៅក្នុងឱកាសដែលអ្នកស្រីបានចុះចែកអំណោយសង្គ្រោះជាបន្តដល់ប្រជាពលរដ្ឋជាង 3,200 គ្រួសារដែលរងគ្រោះដោយសារទឹកចំនួនមកពីឃុំចំនួន5ក្នុងស្រុកមុខកំពូលខេត្តកណ្ដាលកាលពីថ្ងៃច័ន្ទទី7ខែវិច្ឆិកាឆ្នាំ2011កន្លងទៅលោកបណ្ឌិតឡៅម៉ុងហៃដែលជាអ្នកវិភាគនយោបាយឯករាជ្យនៅកម្ពុជាបានមានប្រសាសន៍ថាតាមការសង្កេតរបស់លោកផ្ទាល់ដែលបានតាមដានកម្មវិធីផ្សាយរបស់អាស៊ីសេរីកន្លងមកនេះគឺជាវិទ្យុដែលដើរតួជាអ្នកនាំសារតែប៉ុណ្ណោះខ្ញុំថាដូចជាអត់មានកាន់ជើងខាងណាទេគឺការដកស្រង់មតិនិងផ្សព្វផ្សាយព័ត៌មានជាក់ស្ដែងសប្ដថ្ងៃនេះកាក់ពិបាកតាក់ទងនឹងព័ត៌មានពីរដ្ឋាភិបាលឬក៏វិញ្ញាវិភាកផ្នែករដ្ឋដែលមានការលម្អដែរដោយសារតែមានការត្រួតត្រាមានការហាមឃាត់មិនឲ្យបញ្ចេញមតិដូចជាព័ត៌មានជាដើមនេះជាពាក្យសម្ដីរបស់លោកឡៅមកហើយបាទអ្នកស្រីប៊ុនរ៉ាមីហ៊ុនសែនក៏បានបញ្ជាក់ថាការចែកអំណោយរបស់កាក់ក្របាតក្រហមកម្ពុជានេះមិនថាបច្ចុប្បន្នឬពីមុននោះទេគឺសម្រាប់ប្រជាពលរដ្ឋគ្រប់រូបមិនរើសមុខខាងគណៈបកណាទាំងអស់ទោះជាយ៉ាងណាក៏ដោយកន្លងមកនេះប្រជាពលរដ្ឋមួយចំនួននៅតាមបណ្ដាខេត្តខ្លះដែលជាជនរងគ្រោះដោយសារទឹកជំនន់បានត្អូញត្អែនិងចោទប្រកាន់អាជ្ញាធរមូលដ្ឋានថាមានភាពលំអៀងចែកអំណោយតែក្រុមគ្រួសារនិងអ្នកដែលគ្រប់គ្រងដល់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះទោះជាមានការអះអាងរបស់អ្នកស្រីប៊ុនរ៉ាមីហ៊ុនសែនយ៉ាងនេះក្តីលោកបណ្ឌិតឡៅម៉ុងហៃបានថ្លែងបញ្ជាក់ថាបញ្ហានេះគឺជាការលំបាកដោយសារសេវាតាក់ទងនឹងទំនាស់ផលប្រយោជន៍ពីព្រោះអ្នកស្រីប៊ុនរ៉ាមីហ៊ុនសែនដែលជាភរិយារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់នីតិជាប្រធានកាកបាទក្រហមកម្ពុជានេះលោកណុតរំដួលតំណាងរាស្ត្រនៃគណៈបកសមរង្ស៊ីបានស្នើសុំឲ្យកាកបាទក្រហមកម្ពុជាពិនិត្យបញ្ជីឈ្មោះឲ្យបានម៉ត់ចត់ទៅលើការចាត់ចែងរបស់មេភូមិមេឃុំដែលតែងតាំងនឹងរអើងនឹងរើរអើងប្រកាន់បកពួកពីព្រោះកាកបាទក្រហមកម្ពុជានេះពុំមែនជាគណៈជារបស់គណៈបកកម្ពុជាតែមួយនោះប៉ុណ្ណោះទេបាទនេះជាព័ត៌មានទី1ដែលតាក់ទិនទៅនឹងការតិចទៀនរបស់ភរិយាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកលើវិទ្យុអាស៊ីសេរីបាទលំដាប់តទៅនេះយើងខ្ញុំបាទមានព័ត៌មានខ្លីផ្សេងផ្សេងនឹងយកមកចុះផ្សាយជូនអស់លោកលោកស្រីនិងប្រិមិត្តបន្តទៀតលោកហ៊ុនសែនបានប្រដូចលោកហ៊ុនសែនបានមានប្រសាសន៍ថាការប្រដូចលោកទៅនឹងលោកកាដាហ្វីនៅប្រទេសលីប៊ីយ៉ានោះលោកមិនអាចទទួលយកបានទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2011ប្រមានលោកនឹងប្តឹងមន្ត្រីជាន់ខ្ពស់នៃគណៈបកសមរង្ស៊ីបើសិនណាមន្ត្រីនោះនៅតែបន្តប្រៀបប្រដូចលោកទៅនឹងមេដឹកនាំនៅប្រទេសលីប៊ីយ៉ាគឺលោកមូម៉ាកាដាហ្វីដែលកងទ័ពបកប្រឆាំងគ្រប់គ្រងដោយអង្គការ NATO បានចាប់ខ្លួនបានទាំងរស់ហើយបាញ់សម្លាប់ជាក្រោយកាលពីខែតុលាកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឱកាសសម្ពោធផ្លូវជាតិលេខ3នៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2011កន្លងនេះលោកហ៊ុនសែនបានបញ្ជាក់ជាពិស្ដាថាលោកនឹងប្តឹងទៅតុលាការនៅពេលណាដែលជាក់លាក់បំផុតចំណែកឯមន្ត្រីជាន់ខ្ពស់នៃគណៈបកសមរង្ស៊ីនោះក៏លោកមិនបានបញ្ជាក់ឲ្យចំឈ្មោះផងដែរក៏ប៉ុន្តែគេបានដឹងថាមន្ត្រីជាន់ខ្ពស់នៃគណៈបកសមរង្ស៊ីគឺលោកកុងគំដែលជាប្រធានស្ដីទីនៃគណៈបកសមរង្ស៊ីហើយនឹងជាសមាជិកនៃព្រឹទ្ធសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីសម្ពោធផ្លូវជាតិលេខ3ភ្ជាប់ពីទីក្រុងភ្នំពេញទៅខេត្តកំពតនៅសង្កាត់ចោមចៅខណ្ឌដង្កោជាក្រុងភ្នំពេញបានមានប្រសាសន៍នៅចំពោះមុខប្រជាពលរដ្ឋដែលមានការចូលរួមចំនួន5000នាក់ថាលោកមានការឈឺចាប់យ៉ាងខ្លាំងនៅពេលដែលគេប្រៀបធៀបប្រដូចរូបលោកទៅនឹងមេដឹកនាំផ្ដាច់ការកាដាហ្វីនោះប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានមានប្រសាសន៍ថាប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំមិនធ្វើសកម្មភាពហិង្សាទេឲ្យតែចាប់បានអំពីការប្រៀបធៀបបែបនេះតទៅទៀតខ្ញុំនឹងធ្វើសកម្មភាពផ្លូវតាមច្បាប់ការប្រមាថអាយុជីវិតមនុស្សទោះបីមិនថាមនុស្សនោះមុខងារសាធារណៈលោកឯងជេរអីជេរទៅតែលោកឯងគ្រប់ប្រមាថសម្លាប់អានឹងត្រូវចាត់វិធានការហើយនេះជាពាក្យសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទ
លោកហ៊ុនសែនដដែលបានអធិប្បាយថាបើគេប្រៀបធៀបលោកទៅនឹងនាយករដ្ឋមន្ត្រីថៃគឺលោកអភិសិទ្ធវិជ្ជាជីវៈដែលបានចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតកន្លងមកនោះលោកមិនមានការឈឺចាប់ទេដោយសារតែមានការបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យលោកហ៊ុនសែនបានបន្តមានប្រសាសន៍ថាព្រោះអង្គហេតុរឿងកាដាហ្វីបើលោកឯងប្រៀបធៀបជាមួយនឹងអ្នកដឹកនាំដែលចាញ់ឆ្នោតចុះចេញមានតំណែងនោះវាអូខេនេះជាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មទៅនឹងប្រសាសន៍នេះប្រធានស្ដីទីនៃគណៈបកសមរងស៊ីគឺលោកកុងគួមបានប្រសាសន៍បំភ្លឺនៅថ្ងៃទី14ខែវិច្ឆិកាកន្លងនេះលោកមិនមានចេតនាប្រមាថលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេកាលពីសប្ដាហ៍កន្លងទៅលោកកុងគួមបានចេញសេចក្តីថ្លែងការណ៍នានាប្រៀបប្រដូចនាយករដ្ឋមន្ត្រីហ៊ុនសែនទៅនឹងលោកកាដាហ្វីមេដឹកនាំនៃប្រទេសលីប៊ីយ៉ាមែនដែលគេយល់ថាជាមេដឹកនាំមានគេឈ្មោះជាអ្នកដឹកនាំដ៏អាក្រក់មួយរូបអ្នកវិភាគស្ថានការណ៍នយោបាយនៅប្រទេសកម្ពុជាគឺបណ្ឌិតសុកទូចបានមានប្រសាសន៍ថាអ្នកនយោបាយខ្មែរនានាដែលជេរប្រមាថគ្នាជាបុគ្គលនោះគឺមិនសមរម្យនិងខុសក្រមសីលធម៌ប្រទេសរីកចម្រើនគឺគេជជែកគ្នាបានន័យថាគេប្រឈមមុខគ្នាទៅលើគោលនយោបាយនយោបាយការបរទេសនយោបាយផ្ទៃក្នុងរបស់ប្រទេសគេហើយគណៈបកនីមួយនីមួយនឹងហើយមើលភាពខ្សោយដៃគូរបស់ខ្លួនអានឹងគេហៅថាកម្រិតនៃការប្រកួតប្រជែងមានក្រមសីលធម៌និងជាអ្នកនយោបាយពិតៗមេដឹកនាំនៃប្រទេសលីប៊ីយ៉ានៅពិភពអារ៉ាប់គឺលោកមូម៉ាកាដាហ្វីដែលត្រូវកងទ័ពបកប្រឆាំងគ្រប់គ្រងដោយទ័ពណេតូបានចាប់ខ្លួនបានទាំងរស់និងត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី20ខែតុលាឆ្នាំ2011កន្លងទៅនេះលោកកាដាហ្វីបានគ្រប់គ្រងប្រទេសលីប៊ីយ៉ាអស់រយៈពេល42ឆ្នាំដោយគ្មានឆ្លងកាត់ការបោះឆ្នោតចាប់តាំងពីឆ្នាំ1969មកនេះជាព័ត៌មានទី2របស់ខ្ញុំបាទដែលតាក់ទងទៅនឹងកំហឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើការប្រៀបធៀបលោកទៅនឹងមេដឹកនាំផ្ដាច់ការនៅប្រទេសលីប៊ីយ៉ាបាទតបតនេះគឺព័ត៌មានទី3ដែលខ្ញុំបានដកស្រង់ចេញវិទ្យុអាស៊ីសេរីគឺគណៈបកសំរងស៊ីដាក់ពាក្យបណ្ដឹងទៅអន្តរជាតិនិងធានាគេពិភពលោកលើករណីនៅតំបន់បង្កក់លោកសុនឆៃប្រធានអ្នកតំណាងរាស្ត្រគណៈបកសំរងស៊ីបានឲ្យដឹងថានៅថ្ងៃច័ន្ទទី19ខែកញ្ញានេះគណៈបកសំរងស៊ីបានដាក់ពាក្យបណ្ដឹងប្តឹងទៅកាន់ធានាគេពិភពលោកដើម្បីឲ្យធានាគេពិភពលោករក្សាជំហរផ្ជួជំនួយនិងប្រាក់កម្ចីដល់រដ្ឋាភិបាលកម្ពុជាលោកបន្តថាដរាបណាចំនួនរវាងក្រមហ៊ុនសណាគូនិងប្រជាពលរដ្ឋបង្កក់រដ្ឋាភិបាលមិនមានដំណោះស្រាយឲ្យបានសមនោះទីនោះធានាគេពិភពលោកមិនត្រូវផ្ដល់ប្រាក់កម្ចីឬជំនួយដល់រដ្ឋាភិបាលកម្ពុជានោះឡើយលោកសុនឆៃដដែលបានបន្តថាគណៈបកសំរងស៊ីក្រៅពីដាក់ពាក្យបណ្ដឹងទៅធានាគេពិភពលោកគណៈបកសំរងស៊ីក៏បានសរសេរលិខិតមួយច្បាប់ទៀតផ្ញើជូនបណ្ដាប្រទេសជាម្ចាស់ជំនួយឲ្យបានដឹងឬពីករណីចំនួនបណ្ដឹងប្រជាពលរដ្ឋទាំងបង្ខំចេញពីលំនៅឋាននៅតំបន់បង្កក់មន្ត្រីក្រមការងារពិសេសលទ្ធិសិទ្ធិលំនៅឋានមានប្រសាសន៍ដោយចង់ឃើញការជជែកដោះស្រាយរបស់រដ្ឋាភិបាលលើករណីចំនួនតំបន់បង្កក់ធ្វើឡើងតាមរបៀបប្រទេសដែលមានច្បាប់ទម្លាប់ត្រឹមត្រូវមន្ត្រីស៊ើបអង្កេតទៅលើលីកាដូបានមានប្រសាសន៍ថាអញ្ញាធមមិនគួរណាជ្រើសយកវិធានការហិង្សាមកប្រើនៅលើអ្នកភូមិបង្កក់ដើម្បីដោះស្រាយបញ្ហានោះទេព្រោះប្រទេសកម្ពុជាជាប្រទេសមានច្បាប់កាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2011កន្លងទៅសមត្ថកិច្ចរដ្ឋាភិបាលកម្ពុជាបានវាយសំពងទៅលើអ្នកភូមិបង្កក់ម្នាក់ឲ្យរងរបួសបែកក្បាលធ្ងន់ធ្ងរបញ្ជូនទៅកាន់មន្ទីរពេទ្យខ្ញុំបាទសូមជម្រាបថានេះជាព័ត៌មាននៅវគ្គលើកមុនដែលខ្ញុំបានមិនបានយកមកអានជូនដល់លោកលោកស្រីនិងប្រិយមិត្តហើយជាព័ត៌មានដែលសំខាន់ទៅលើការបណ្ដឹងប្រជាពលរដ្ឋពីតំបន់បង្កក់បាទដូច្នេះព័ត៌មានខ្លីៗរបស់ខ្ញុំបាទនៅក្នុងនាទីនេះសូមជាប់តែប៉ុណ្ណេះប៉ុន្តែមុននឹងមកជាប់ខ្ញុំបាទមុននឹងបញ្ជូននៅនាទីនេះទៅអ្នកគ្រូផាណាសកំណាបខ្ញុំបាទសូមជូនសូមប្រកាសនៅអស់លោកដែលបានគ្រប់គ្រងនៅកម្មវិធីវូកាយើងខ្ញុំនេះបាទទី1គឺលោកលូវីពិនស៍
ដែលលោកបាននាំអង្គរពីប្រទេសកម្ពុជាគឺអង្គរក្រអូបដែលយើងហៅថា Jasmine Rice នោះអង្គរបាទដូចបានអស់លោករស្មីបានឃើញក្នុងវីដេអូនេះស្រាប់គឺលោកលូវីពិនលោកមានការិយាល័យនៅផ្លូវChelmsford Street លោកជាអ្នកគ្រប់គ្រងកម្មវិធីរបស់វូកាយើងខ្ញុំតាំងពីដើមមកសូមអរគុណលោកលូវីពិននិងសូមជូនប្រកាសទៅដល់លោកដែលបានគ្រប់គ្រងកម្មវិធីវូកាម្ដងទៀតគឺលោកមេធាវីលូវី Haskell លោកមានការិយាល័យមេធាវីនៅនឹងផ្លូវ Pine Street នៅក្រុង Lowell ដែរបាទហើយដូចខ្ញុំបាទសូមបញ្ចប់ត្រឹមនេះសូមអរលោកលោកស្រីមើលវីដេអូខ្លីៗសិនបាទអឺនេះខ្ញុំបាទសូមប្រកាសផងដែរចំពោះអស់លោកលោកស្រីនិងប្រិយមិត្តមពូមីងដែលមានកូនមានគូបំណងចង់ទៅចូលរួមនៅក្នុងពិធីប្រឡងចម្រៀងផ្ដាច់ព្រាត់នៅភោជនីយដ្ឋានសំពៅមាសនៅទីក្រុង Lowell យើងនេះបាទសូមអញ្ជើញទៅបានកោះកោគឺកាលបរិច្ឆេទនេះគឺថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2011នៅថ្ងៃគឺជាថ្ងៃសៅរ៍នៅភោជនីយដ្ឋានសំពៅមាសនេះគឺជាកម្មវិធីដែលបង្កើតឡើងដោយមានឈ្មោះថា Cambodian Angkor Idol ដែលយើងបានជ្រើសរើសបេក្ខជនបេក្ខនារីមកចូលរួមប្រឡងចម្រៀងផ្ដាច់ព្រាត់ដើម្បីយើងរើសអ្នកដែលមានសម្លេងល្អបេក្ខជនបេក្ខនារីដែលបានជាប់ឆ្នោតនិងបានសម្បត្តិទៅដល់ប្រទេសកម្ពុជាហើយមានការប្រកួតប្រឡងកម្ពុជាប្រកួតប្រឡងចម្រៀងនៅប្រទេសកម្ពុជាជាផ្នែកសកលខ្ញុំបាទសូមជម្រាបថាអ្នកដែលបានបង្កើតកម្មវិធីនេះគឺបានចំណាយពេលវេលានឹងយ៉ាងច្រើនដើម្បីបន្តការពង្រឹងនៅការរួបរวมគ្នារវាងប្រជាពលរដ្ឋនៅទីក្រុង Lowell ក៏ដូចជាយុវជនយុវនារីដែលមានគោលបំណងស្រឡាញ់សិល្បៈខាងផ្នែកចម្រៀងសម័យបានមកចូលរួមប្រកួតប្រជែងហើយខ្ញុំបាទក៏សូមជម្រាបផងដែរខ្លួនខ្ញុំបាទផ្ទាល់ដែលជាអ្នកផ្សាយព័ត៌មាននេះក៏បានចុះឈ្មោះជាអ្នកចម្រៀងមួយដែរដូច្នេះឲ្យលោកលោកស្រីដែលមានគោលបំណងចង់ឃើញសម្លេងខ្ញុំបាទថោង Steven សូមអញ្ជើញទៅផងបាទគឺថ្ងៃសៅរ៍ទី19ឆ្នាំ2011តម្លៃសំបុត្រ$30ដែលបានទិញមុននឹង$35ពេលនៅទិញនៅថ្ងៃនោះសូមជម្រាបម្ដងទៀតគឺ November 19, 2001 on Saturday សូមអរគុណបាទខ្ញុំផានាកឹមសូមស្វាគមន៍ដល់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តជាថ្មីម្ដងទៀតនៅរាត្រីនេះខ្ញុំបាននាំកំណាបមួយវគ្គដែលមានចំណងជើងថាបណ្ដាំបៃតាកូនម្ដងរបស់អ្នកនិពន្ធដែលតតែងកំណាបនេះឡើងគឺចង់ឲ្យយុវជនខ្មែរគ្រប់ចំនួនមានកិរិយាមារយាទល្អនិងក្លាយទៅជាសុភាពបុរសខ្មែរក្នុងសង្គមខ្ញុំនឹងសូត្រកំណាបបណ្ដាំបៃតានេះជាបទកកតិដែលមានខ្លឹមសារដូចតទៅនីបនកាគីតេងតើបចងជាច្បាប់ច្បាំងទូមានតាមដោយគន្លងប្រេងព្រឹត្តបូរាណប្រាជ្ញលោកនីទីនៃប្រដៅបុតពងីហើយកូនពន្លងស្ងួនហើយមាយកបណ្ដាំបៃតាឪពុកនេះចាំងអត់ណអ្វីឲ្យបាស្ងួនហើយរក្សាពីឪ